តើយូរប៉ុណ្ណាហើយដែលអ្នកមិនទាន់បានទៅផ្ទះឬទៅលេងគ្រួសាររបស់អ្នកហើយលើកចុងក្រោយដែលអ្នកបានទៅលេងគ្រួសាររបស់អ្នកគឺនៅពេលណាម៉ាអូខានសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌឆ្នាំនេះតើអ្នកនឹងធ្វើអ្វីដើម្បីឲ្យឪពុកម្ដាយរបស់អ្នកភ្ញាក់ផ្អើលពិធីបុណ្យភ្ជុំបិណ្ឌគឺជាឱកាសមួយដើម្បីជូនកាដូដ៏មានន័យដល់មនុស្សជាទីស្រឡាញ់របស់អ្នកចាប់ពីថ្ងៃនេះតទៅគួរឆ្លៀតពេលមើលថែទាំសុខភាពមនុស្សជាទីស្រឡាញ់របស់អ្នកព្រោះសុខភាពគឺជាកាដូមិនអាចកាត់ថ្លៃបានពិសេសនោះគឺឪពុកម្ដាយរបស់អ្នកសហការកាដូបុណ្យភ្ជុំបិណ្ឌដ៏មានអត្ថន័យដើម្បីក្តីស្រឡាញ់កាន់តែពេញលេញ។